ែមរាស្ដាររត់ពីកំវេទនីតាំងលីខ្ញុំអរគុណគ្រប់បែបយ៉ាងដែលតាំងលីបានធ្វើចំពោះម៉ារនីប្រពន្ធរបស់ខ្ញុំខ្ញុំនៅម៉ារនីមិនភ្លេចទង្វើល្អដែលតាំងលីបានធ្វើចំពោះម៉ារនីនោះទេបើសិនជាសំណាងល្អយើងនឹងបានជួបគ្នាទៀតមិនបាច់គុណស្រែកអីទេបងមេមិនការសម្រេចជួយគ្នាក្នុងគ្រាក្រគឺជាទម្លាប់របស់ខ្មែរយើងហើយណាមួយមករយៈនេះខ្ញុំបានមករដីមកនៅមួយខ្ញុំក៏ជាសំណាងរបស់ខ្ញុំដែរតែខ្ញុំសូមប្រយ័ត្នណាបងនៅពេលដែលក្មួយកើតមកខ្ញុំសូមឲ្យក្មួយហៅខ្ញុំថាមីងមីងទៅកុំហៅថាអ៊ំអីចាស់ខ្ញុំអស់ហើយព្រោះមករនីកើតឆ្នាំជាមួយខ្ញុំគ្រាន់តែខ្ញុំបងខែតែប៉ុណ្ណោះតាំងលីមកដល់កំសាន្តខ្ញុំលីឯងសិនណាឲ្យបានសុខណាចាំខ្ញុំចុកក្មួយមកឲ្យតាំងលីមើលខ្ញុំលីសិនណាតាំងលីចាំបងទៅឲ្យបានសុខណាThank you.
មមិត្តប្រធានអូសមមិត្តនារីឆៃលីមើលជួយរៀបចំកន្លែងសម្រាប់ឲ្យប្រពន្ធមានវិជ្ជាការសម្រាប់បានល្អផងព្រោះគេត្រូវឆ្លងតលេនៅមន្ទីរពេទ្យរបស់យើងនេះចាសមមិត្តប្រធានខ្ញុំស្គាល់លោកមានវិជ្ជាការសម្រាប់តែខ្ញុំអត់ស្គាល់ថាប្រពន្ធគាត់ជាអ្នកណាទេប្រពន្ធសមមិត្តមានវិជ្ជាការសម្រាប់ក៏ជាគ្រូពេទ្យដូចយើងដែរហើយក៏ធ្លាប់ជាប្រធានដឹកនាំស្ថាប័នមន្ទីរពេទ្យនៅឯស្រុកកោះឆ្មាកាលពីសម័យសង្គ្រាម5ឆ្នាំមុនដូចជាឈ្មោះម៉ារនីហ្នឹងឯងសម្រាប់បានប្រាប់ខ្ញុំថាគាត់ឈ្មោះម៉ារនីកាលពីម្សិលមិញមេវិជ្ជាការសម្រាប់បានចូលមករកខ្ញុំឲ្យជួយគាត់ផងប្រពន្ធគាត់នឹងចិត្តគប់ខែហើយចាមែនហើយសម័កមិត្តប្រធានបើសិនជាម៉ារនីជាតួឯកនៅស្រុកក្រូចឆ្មានោះមែននាងគឺជាសិស្សរួមថ្នាក់ជាមួយនឹងខ្ញុំការខ្ញុំនៅរៀនវគ្គមធ្យមខាងផ្នែកឆ្មបខ្ញុំស្គាល់នាងច្បាស់ណាស់នាងស្លូតបូតសុភាពរៀបសារហើយស្អាតណាស់ស័ក្តិសមជាមួយនឹងលោកមេវិជ្ជាការសម្រាប់តែថាមិនបានជាពីរអ្នកហ្នឹងរកគ្នាឃើញបើម្នាក់នៅសមរភូមិហើយម្នាក់ទៀតនៅស្រុកក្រូចឆ្មាឯណោះនេះជាគូប្រេងគេទៅជួបគ្នាដូចខ្ញុំចឹងពីមុនធ្វើពេទ្យនៅឯភ្នំពេញមកជួបប្រពន្ធខ្ញុំនៅខេត្តកញ្ចេះណេះចំណែកឯឆៃលីឯងណេះបានប្តីនៅឯស្រុកត្បូងឃ្មុំហើយក៏បានមករស់នៅជាមួយគ្នានៅមន្ទីរពេទ្យតំបន់ស្រុកមេមុនជើងនេះអាមិនគិតច្រើនទេតែឆ្នាំណាគ្រប់នឹងហើយតែក៏ជាគូប្រេងដែរមេវិជ្ជាការសម្រាប់នឹងប្រពន្ធរបស់គេទម្រាំតែបានជួបគ្នាជាប្តីប្រពន្ធនឹងប្របាក់ណាស់អានិតគ្នាមែនទែនអញ្ចឹងបានជាខ្ញុំសំឡងពោឲ្យឆៃលីឯងមើលថែគេបានល្អតែលឺថាធ្លាប់ស្គាល់គ្នាទៀតណោះអញ្ចឹងងាយស្រួលហើយចាសមមិត្តធានខ្ញុំនឹងទៅរៀបចំបាទមកជាកាអេកំពុងនិយាយដើមសັບតើអ្នកប្រពន្ធមកដល់ល្មមអាយុវែងមែនបាទបងម៉ារនីនេះគឺជាបងប្រធានទី2ជំរាបសួរបងប្រធានបាទជំរាបសួរម៉ារនីបងឆាលីបងឆាលីម៉ារនីម៉ារនីប៉ិតមែនម៉ារនីមានប្តីមិនកុំប្រាប់គ្នាផងបងឆាលីមកនៅទីនេះយូរហើយហើយមានគ្រួសារហើយនៅខ្ញុំរៀបការតាំងពីឆ្នាំ1974មកម្លេះប្តីខ្ញុំរៀងចាស់បន្តិចមែនដូចម៉ារនីបានប្តីក្មេងប្រហាក់ប្រហែលគ្នាអញ្ចឹងទេតែចាស់ចេះថ្នមហើយពេលនេះខ្ញុំអត់មានកូនទេឯម៉ារនីចិត្តបានកូនមួយទៅហើយខ្ញុំសុំចាញ់ហើយណាជំរាបសួរបងស្រីតាមការប៉ុតទឹកខ្ញុំដឹងថាអ្នកទាំងពីរគឺធ្លាប់ស្គាល់គ្នាពីមុនមកក៏ប៉ុន្តែខ្ញុំអត់ប្រាប់ម៉ារនីទេគឺទុកឲ្យនាងមានការផ្ញើបន្តិចញ៉ៃអញ្ចឹងសម្មម៉ារនីជាកូនចៃនៅស្រុកណាទេ
ចាស់បងប្រធានខ្ញុំរស់នៅខុំរកាខ្នៅស្រុករុចឆ្មាអូមិនឆ្ងាយពីគ្នាប្រហែលទេប្រពន្ធខ្ញុំនៅភ័យប្រសពខាងខែកាចេះមកខាងតលេម្នាក់ប្រពន្ធខ្ញុំនៅត្រីមកខាងជួតលេចុះបន្តិចទៅពីមកស្នាជាភូមិកំណើតរបស់ប្អូនមានវិជាការសម្រាប់តាសត្វតែគ្នាឯងសោះនេះឥឡូវនេះថ្ងៃត្រង់ហើយខ្ញុំថាហូបបាយជុំគ្នានៅផ្ទះខ្ញុំសិនទៅរួចចាំនាំម៉ារនីទៅសម្រាប់នៅអាគារស្ត្រីឆ្លងតលេឯសមាគមមេវិជាការសម្រាប់ហូបបាយរួចអាចទៅអង្គភាពវិញក៏បានដែរទុកចិត្តចោះចាំខ្ញុំមើលម៉ារនីឲ្យអត់ទេបងខ្ញុំមិនតន់ទៅឥឡូវនេះទេក្រោយពេលដែលជួបម៉ារនីចូលពេទ្យហើយខ្ញុំគិតថាចង់សុំខ្ចីបន្ថែមមួយក្បတ်មួយខ្ញុំនឹងទៅរកអស់ទុកសម្រាប់ឲ្យម៉ារនីអាំងភ្លើងនៅពេលដែលឆ្លងតលេហើយចាំល្ងាចបន្តិចចាំខ្ញុំត្រឡប់ទៅវិញព្រោះថាពីទីនេះទៅអង្គភាពគឺចម្ងាយត្រឹមតែ20គីឡូម៉ែត្រតែប៉ុណ្ណោះម៉ារនីសំណាងណាស់តើខ្ញុំខំទៅអួតថាប្តីចាស់ចេះធនមតែប្តីម៉ារនីក្មេងចេះជួយប្រពន្ធជាប្តីចាស់ខ្ញុំទៅទៀតគំត្រត្រំពលីព្រះចន្ទពេញបរមីស្មោះស្ម័គ្រភក្តីបូជាដើម្បីជាតិស